ប្រជាជនជាង 90% នៅក្នុងខេត្តតាកែវគឺបានងាកមកចិញ្ចឹមពូជមេគោយកកូនវិញបន្ទាប់ពីមានការវិវត្តឈានទៅមុខទៅលើវិស័យកសិកម្មមានការជឿនលឿនខ្លាំងលោកញឹមស្រងប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តតាកែវបាននិយាយថាប្រជាពលរដ្ឋជាច្រើននៅក្នុងខេត្តតាកែវឥឡូវប្រមាណជា 90% បានងាកមកចិញ្ចឹមពូជគោប្រភេទគោមេដើម្បីយកកូនវិញបន្ទាប់ពីមានការវិវត្តលឿនទៅលើបច្ចេកវិទ្យាផ្នែកកសិកម្មដែលភាគច្រើនគេប្រើគោយន្តនិងត្រាក់ទ័រសម្រាប់ភ្ជួររាស់ស្រែចម្ការចំនួនសត្វគោឈ្មោលដែលប្រជាពលរដ្ឋពីមុនចិញ្ចឹមសម្រាប់ដាក់ផ្ទឹមភ្ជួរស្រែចម្ការរបស់ពួកគាត់ថ្លែងបែបនេះនៅក្នុងពេលដែលលោកប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តតាកែវរួមជាមួយមន្ត្រីជំនាញនៃការិយាល័យផលិតកម្មនិងបសុវិជ្ជាខេត្តបានចូលរួមក្នុងយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺអុតក្ដាមនិងជំងឺសាទឹកដល់សត្វចិញ្ចឹមគោក្របីរបស់បងប្អូនប្រជាពលរដ្ឋប្រមាណជា800ក្បាលនៅឃុំបាកានស្រុកព្រៃកបាសខេត្តតាកែវកាលពីថ្ងៃទី8ខែឧសភា2017ហើយសូមបញ្ជាក់ផងដែរថាការចាក់វ៉ាក់សាំងការពារជំងឺសាទឹកនិងជំងឺអុតក្ដាមនេះនឹងបន្តចាក់ទៅដល់សត្វក្របីរបស់បងប្អូនបន្តទៀតនៅទូទាំងខេត្តតែម្ដងដូច្នេះបងប្អូនប្រជាពលរដ្ឋណាដែលមានសត្វគោក្របីត្រូវត្រៀមដើម្បីទទួលការចាក់វ៉ាក់សាំងការពារនេះដោយមិនគិតថ្លៃពីមន្ត្រីជំនាញនៃការិយាល័យផលិតកម្មនិងបច្ចុប្បន្នបាលខេត្តតាកែវលោកញឹកសារឿមជាប្រជាពលរដ្ឋរស់នៅភូមិសេដ្ឋីឃុំបាកានបាននិយាយថាក្នុងពេលបច្ចុប្បន្ននេះបងប្អូនប្រជាពលរដ្ឋរបស់យើងបានងាកមកចិញ្ចឹមសត្វគោមេវិញគឺដោយសារតែតម្រូវការលើការប្រើប្រាស់សត្វគោឈ្មោលវានៅមានតិចតួចខ្លាំងណាស់ព្រោះប្រជាពលរដ្ឋយើងភាគច្រើនចាប់អារម្មណ៍លើបច្ចេកវិទ្យាថ្មីនៃវិស័យកសិកម្មដូចជាត្រាក់ទ័រនិងគោយន្តដែលធ្វើការលឿនមិនចំណាយពេលច្រើនងាយស្រួលក្នុងការប្រើប្រាស់ក្នុងការធ្វើស្រែចម្ការដោយមិនចាំបាច់នឿយហត់ចាប់គោយកមកផ្ទឹមភ្ជួរស្រែដោយពីមុននោះទេក្នុងនោះដែរលោកកបាសំដែងនៅទឹកចិត្តសប្បាយរីករាយយ៉ាងខ្លាំងចំពោះការយកចិត្តដាក់របស់មន្ត្រីកសិកម្មខេត្តដែលបានដឹកនាំមន្ត្រីជំនាញពេទ្យសត្វចុះមកចាក់វ៉ាក់សាំងដល់សត្វចិញ្ចឹមគោក្របីរបស់ពួកគាត់នៅពេលនេះ